សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរបានប្រកបដោយព្រះពរគឺជាស្ដេចគឺជាស្ដេចនៅលើពិភពលោកនៅលើពិភពលោកយ៉ាងនេះយ៉ាងនេះបានប្រទៀននំមកហើយនេះនំមកហើយនេះឲ្យទូលបង្គំអរគុណអ្នកអរគ្នាអរគ្នាបានញ៉ាំបានញ៉ាំទូលបង្គំសូមថ្វាយព្រះពរព្រះអង្គព្រះអង្គបានប្រទានសេចក្តីសុខសាន្តមកផែនដីនេះសម្រាប់ប្រជារាស្ត្ររបស់ព្រះអង្គទាំង8កោដនៅលើផែនដីនេះសូមអរព្រះគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបតាព្រះអង្គអាមែនជប់26 28 3 32 33 33 33ទាំងអស់អាមិញមិញ25ទេតើកូនហាប់សិនហាប់ចំនួននំកុំអាដកអោហប់នំសិន6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40អត់តែឡៃយកតើកូនអាចយកអ្នកមួយអ្នកមួយខ្ញុំដើមនេះច្រឡំកូនច្រឡំគ្នាកូនច្រឡំតែយកហិនយកហិនតែចឹងច្រឡំយកនំសិនមកយកនំមកបានសិនមកសាមសិបបីអើគេចូលអានឹងយោយវាយោអានឹងហ្នឹងតែកូនណាយោយោយោណូណូណូមើលអាឡងឯនេះ39សមអគមរេជាម្ចាស់